ចាក់បកងចូលញ៉ាំថែមជាមួយនឹងទឹកខ្ទិះដូងមកធ្វើបង្កងខ្ទិះខ្ញុំប៉ាំងញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមានខ្ញុំទិញបានបង្កងចំនួន2គីឡូអូឡើងល្អខ្លាំងមែនតើបង្កងរបស់យើងខួរច្រើនណាស់ណាហើយបន្តមកទៀតសម្រាប់បន្លែវិញខ្ញុំមានជាមួយនឹងការ៉ុតម្នាស់ហើយនឹងបាញ់ប៉ោះតោះចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ផ្ដើមលាងបង្កងរបស់យើងឲ្យស្អាតសិនណាបង្កងរបស់យើងធំល្អខ្លាំងមែនតើនេះហើយខួរវាឡើងច្រើនហ្មងណាឥឡូវនេះខ្ញុំចាប់ផ្ដើមកាត់ព្រួយវាស្អាតសិនណា បន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមចិតបន្លែ ប
lờiនេះខ្ញុំចាប់ផ្ដើមដាក់ធ្វើបង្កងខ្ទិះរបស់យើងណាចាប្រេងឆាចូលបន្តិចប្រេងឆារបស់យើងបានក្តៅហើយខ្ញុំដាក់គ្រឿងបុកជាមួយនឹងលោកកសោតនេះចូលគ្រឿងរបស់យើងបានឈ្ងុយហើយខ្ញុំដាក់ម្ទេសច្រាំនេះចូលដាក់ពីប៉ុនច្រាំនេះចូលកាច់ត្រីម្សៅស៊ុបអំបិលហើយនឹងស្ករសខ្ញុំចាក់ទឹកខ្ទិះដូងចូលតិចបន្តទៀតខ្ញុំដាក់បន្លែក្រូចជាមួយនឹងបន្លែម្រះនេះចូលចាក់បកងចូលខ្ញុំថែមជាមួយនឹងទឹកខ្ទិះដូងបន្តទៀតខ្ញុំហូរសណ្តែកដីលីងពីលើរសជាតិវាមកល្មមណាឥឡូវហ្នឹងបកងទៀតរបស់យើងបានឆ្អិនហើយខ្ញុំដួសវាយកទៅញ៉ាំអូនេះអ្នកទាំងអស់គ្នាឡើងទំនងខ្លាំងមែនតើហ្មងណាតោះបន្តិចខ្ញុំចាប់ផ្ដើមកាត់នំប៉័ងបង្កងខ្ទិះញ៉ាំជាមួយនឹងនំប៉័ងរបស់យើងរួចរាល់ហើយតើញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយមកហ្មងណាឆ្ងាញ់ខ្លាំងមែនតើនំប៉័ងញ៉ាំជាមួយនឹងបកងខ្ទិះរបស់យើងឡើងឆ្ងាញ់ខ្លាំងមែនតើហ្មងណាហើយសាច់បកងមួយឡើងផ្អែមហ្មងអរគុណច្រើនណាស់ទាំងអស់គ្នាបាយបាយ